السلام عليكم. ថ្ងៃនេះជាពិសេសខ្លាំងណាស់សម្រាប់ពួកយើងទាំងអស់គ្នាហើយក៏សូមអរគុណទៅចំពោះអ្នកទាំងអស់គ្នាដែលធ្វើឲ្យការសិក្សារបស់យើងប្រចាំថ្ងៃមានភាពសប្បាយរីករាយអត់សូវមានការធុញថប់ហើយ ជាសប្បាយរីករាយដែលមានការប្រាំង ហើយហើយពិសេសនោះគឺយើងបានជួបនឹងគ្រូល្អៗដែលបង្រៀនពួកយើងពីដើមឆ្នាំមកហើយក៏ធ្វើឲ្យយើងអ្នកខ្លះទទួលបានលទ្ធផលល្អហើយអ្នកខ្លះទៀតទទួលបានលទ្ធផលមិនសូវល្អដូចជារូបខ្ញុំជាដើមហើយចំពោះចំណាប់អារម្មណ៍ការសិក្សារយៈពេលមួយឆ្នាំនេះគឺវាអាចនិយាយបានថាវាល្អខ្ចោះសម្រាប់ពួកយើងហើយពួកយើងទាំងអស់គ្នាក៏មាន memory ច្រើនដែរពេលអនាគតទៅ memory ទាំងអស់ហ្នឹងនៅពេលដែលយើងមើលនៅពេលអនាគតទៅពេលនោះគឺវាល្អខ្ចោះសម្រាប់ពួកយើងទាំងអស់គ្នាហើយយើង memory ពួកយើងឥឡូវនេះច្រើនណាស់តែសំខាន់យើងត្រូវសម្រេចគោលដៅនៅពេលអនាគតពេលអនាគតរបស់យើងយើងអត់ដឹងទៅខាងណាទេអញ្ចឹងទៅគុំពេលអ្នកខ្លះអាចនិយាយបានថាចូលចិត្តដាក់កិច្ចការនៅក្នុងខ្លួនរហូតអញ្ចឹងគុំធ្វើចឹងល្អបំផុតមើលបច្ចុប្បន្នហើយប្រហោវានៅពេលអនាគតទៅបានល្អហើយជាចុងក្រោយសូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការសិក្សារយៈពេលមួយឆ្នាំនេះជាមួយជាមួយខ្ញុំជាមួយពួកយើងទាំងអស់គ្នាوالسلام. طيب، إذا شكرا أخي على هذا الكلام الجميل. ចឹងអានេះក៏និយាយបានល្អដែរចឹងតែដល់ទៅនឹងយើងដល់គ្នាយើងកុំគិតពីអតីតកាលដែលបន្តអតីតកាលសូម្បីតែនៅនៅវិទ្យាមុនហ្នឹងក៏អតីតកាលដែរអត់ចឹងអតីតកាលមិនល្អយើងគិតយើងគិតពីបច្ចុប្បន្នបច្ចុប្បន្ននេះយើងគួរតែធ្វើម៉េចឃើញទេហើយនឹងផ្ដោតទៅលើអនាគតនេះគឺជាអ្វីដែលយើងត្រូវធ្វើទាំងអស់គ្នាចឹងនេះគឺជាទ្រឹស្ដីដ៏ល្អប្រចាំចុងឆ្នាំរបស់អាហ្វ្រិកចឹងសូមផ្ទះដៃអរសាទររបស់មួយ។